ញ៉ាំរបស់គោបណ្ដាហាត់ហ្គាមិនបណ្ដាមិនចាញ់គោមិនច្បាស់ហាត់ហ្គាមិនទៅអីតែរត់ទៅលេងហ្គាមិនទៅគោមកនោះហ្គាមិនឃើញនៅគោមកខ្មាស់គេអត់ហ៎ខ្មាស់គេអត់ហាត់ហ្គាមិនផងអំដោះគោហើយអាយុដល់ប្រហែលឆ្នាំហើយមើល5ឆ្នាំហើយនៅញ៉ាំដោះគោទៀតយ៉ាប់មកណានៅថ្មីនៅកហូបអស់ហើយមកណាយ៉ាប់អា